សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នឹងព្រឹកថ្ងៃប្រហ័សទី9ខែកុម្ភៈឆ្នាំ2017នេះខ្ញុំស៊ូពេជ្រចន្ទានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកជឹងពោជិននឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់នៅព្រឹកនេះសមាជិកព្រឹទ្ធសភាខាងគណៈបកសាធារណរដ្ឋ២រូបស្នើឲ្យកាត់បន្ថយជនអន្តោប្រវេសន៍ស្របច្បាប់ចូលក្នុងសហរដ្ឋអាមេរិកលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំនិយាយថាប្លង់របងដែលបានស្នើឡើងនៅតាមបណ្ដោយព្រំដែនអាមេរិកនិងមិចស៊ិកកំពុងដំណើរការសហភាពអឺរ៉ុបនឹងដាក់ទណ្ឌកម្មប្រទេសជាសមាជិកដែលមិនព្រមទទួលយកចំណែករបស់ជនភៀសខ្លួននៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងមានសេចក្តីរាយការណ៍អំពីសង្គមស៊ីវិលកម្ពុជាជំរុញមិនឲ្យមានការស្ថាបនាទំនប់វារីអគ្គិសនីថ្មីរបស់ឡាវប៉ាបេងហើយនឹងសេចក្តីរាយការណ៍អំពីក្រុមប្រឹក្សាធម្មនុញ្ញដោះស្រាយបណ្ដឹងបានចំនួន74ក្នុងចំណោមបណ្ដឹង78លោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកចឹងពូជីនសូមអញ្ជើញលោកពូជីនអរគុណសមាជិកព្រឹទ្ធសភា២រូបខាងគណៈបកសាធារណរដ្ឋសហរដ្ឋអាមេរិកនិយាយថាពួកអស់លោកកំពុងតាក់តែងសេចក្តីព្រាងច្បាប់មួយដែលនឹងធ្វើការផ្លាស់ប្ដូរយ៉ាងខ្លាំងនៅក្នុងប្រព័ន្ធអន្តោប្រវេសន៍សហរដ្ឋអាមេរិកដោយកាត់បន្ថយចំនួនជនបរទេសដែលអនុញ្ញាតឲ្យចូលក្នុងសហរដ្ឋអាមេរិកមួយឆ្នាំរហូតដល់ 50% សំណើដែលត្រូវបានអ្នកវិភាគខ្លះបានស្មានថានឹងកាត់បន្ថយជនអន្តោប្រវេសន៍ពី1លានអ្នកមកនៅត្រឹម500,000អ្នកក្នុងមួយឆ្នាំនឹងកែសម្រួលគោលនយោបាយរដ្ឋាភិបាលសហព័ន្ធដែលក្រុមអភិរក្សនិយមបានគ្រប់គ្រងអស់រយៈពេលជាច្រើនឆ្នាំមកហើយសេចក្តីព្រាងច្បាប់ដែលបានស្នើឡើងដោយលោក David Perdue និងលោក Tom Cotton សមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកនឹងកាត់បន្ថយជនអន្តោប្រវេសន៍ដោយការកម្រិតការអនុញ្ញាតរបស់សមាជិកក្រុមគូសាររបស់ជនចំណាក់ស្រុកដោយការបញ្ចប់កម្មវិធីផ្តល់ទឹកការរស់នៅសហរដ្ឋអាមេរិកតាមរយៈការចាប់ឆ្នោតហើយនឹងការធ្វើដំណើរបានទទួលបានពណ៌ខៀវឬ Green Card មានការលំបាកកាន់តែខ្លាំងឡើងលោកសមាជិកព្រឹទ្ធសភា Perdue និង Cotton ដែលតំណាងឲ្យរដ្ឋ Georgia និង Arkansas បាននិយាយកាលពីថ្ងៃអង្គារថាពួកអស់លោកសង្ឃឹមថានឹងឃើញសំណើរបស់អស់លោកនឹងទៅដល់សម័យប្រជុំសភានៅឆ្នាំនេះក៏ប៉ុន្តែគឺថាពួកអស់លោកមិនរំពឹងនឹងមានការចាត់វិធានការភ្លាមៗទេសមាជិកព្រឹទ្ធសភាទាំងពីររូបនោះបានមានប្រសាសន៍ទៀតថាពួកអស់លោកបាននិយាយជាមួយលោកប្រធានាធិបតីត្រាំរួចហើយមុនពេលប្រកាសផែនការរបស់លោកអង្គការសម្លេងរបស់អាមេរិកដែលជាក្រុមបញ្ចុះបញ្ចូលសិទ្ធិនយោបាយរបស់ជនអន្តោប្រវេសន៍បានវិគុណសេចក្តីព្រាងច្បាប់នេះដែលបានហៅសេចក្តីព្រាងច្បាប់នេះថាជាផ្នែកមួយនៃយុទ្ធនាការដ៏ធំដើម្បីរឹតបន្តឹងជនអន្តោប្រវេសន៍ទៅកាន់សហរដ្ឋអាមេរិកលោក Chris Van Hollen សមាជិកព្រឹទ្ធសភាខាងគណៈបកប្រជាធិបតេយ្យមកពីរដ្ឋ Maryland បានប្រាប់ VOA នៅក្នុងសេចក្តីថ្លែងការណ៍មួយថាការវាយប្រហារលើជនអន្តោប្រវេសន៍ធ្វើឲ្យប៉ះពាល់សេដ្ឋកិច្ចហើយនឹងប្រឆាំងតម្លៃរបស់អាមេរិកជាប្រទេសជាតិមួយលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បាននិយាយកាលពីថ្ងៃពុធម្សិលមិញថាប្លង់របងដើម្បីទប់លំហូរជនអន្តោប្រវេសន៍ខុសច្បាប់ពីប្រទេសមិចស៊ិកមិនឲ្យចូលក្នុងសហរដ្ឋអាមេរិកកំពុងចាប់ផ្តើមហើយលោកប្រធានាធិបតីត្រាំនិយាយមិនចំក្នុងសន្ទរកថាមួយនៅក្នុងរដ្ឋធានី Washington នៅខាងមុខប្រធានសមាគមប៉ូលីសរបស់ទីក្រុងនានាថារបងនោះកំពុងធ្វើប្លង់នៅពេលនេះវានឹងក្លាយជារបងយ៉ាងធំមួយហើយរបងនោះនឹងជួយយើងខ្លាំងណាស់លោកប្រធានាធិបតីត្រាំបានមានប្រសាសន៍ឡើងវិញថាការសន្យារបស់លោកដើម្បីស្ថាបនារបងនៅតាមព្រំដែនសហរដ្ឋអាមេរិកជាមួយប្រទេសមិចស៊ិកជាវិធីមួយដើម្បីបញ្ឈប់គ្រឿងញៀនកុំឲ្យហូរចូលក្នុងប្រទេសរបស់យើងហើយលោកបាននិយាយយោងដល់ប្រទេសអ៊ីស្រាអែលថាជាប្រទេសមួយដែលបានសាងសង់របងបានទទួលជោគជ័យនៅតាមបណ្ដោយព្រំដែនរបស់ខ្លួនលោកប្រធានាធិបតីត្រាំបាននិយាយថាតើរបងនោះមានដំណើរការឬទេចូលសួរប្រទេសអ៊ីស្រាអែលទៅវាមានដំណើរការប្រសិនបើវាសាងសង់ឲ្យបានត្រឹមត្រូវអ៊ីស្រាអែលបានចាប់ផ្ដើមស្ថាបនាប្រព័ន្ធរបងនៅឆ្នាំ2002ក្នុងអំឡុងពេលនៃការងើបបះបោរដ៏ខ្លាំង
លើកទី2របស់ជនជាតិប៉ាឡេស្ទីនដែលបានឃើញពួកអ្នកដាក់គ្រាប់បែកអត្តឃាតបានចុចបំផ្ទុះគ្រឿងផ្ទុះនៅកន្លែងសាធារណៈនៅក្នុងទីក្រុងនានារបស់អ៊ីសរ៉ាអែល សិនបើសមាជិកណាមិនព្រមទទួលចំណែកជនភៀសខ្លួនដល់ត្រឹមត្រូវរបស់ខ្លួនទេរដ្ឋនោះអាចឃើញទណ្ឌកម្មនៅខែក្រោយពីអង្គការគ្រប់គ្រងរបស់សហភាពអឺរ៉ុបនេះតាមការបញ្ជាក់របស់លោកហ្វ្រាន់ស៍ធីមឺម៉ែនស៍ អនុប្រធានគណៈកម្មការសហភាពអឺរ៉ុបដែលបាននិយាយការពីថ្ងៃពុធថ្លែងនៅឯសន្និសីទកាសែតលោកធីមឺម៉ែនស៍បាននិយាយថាលោកនៅតែសង្ឃឹមថាគំនិតនេះអាចបញ្ចុះបញ្ចូលពួកមេដឹកនាំសហភាពអឺរ៉ុបឲ្យអនុញ្ញាតយកជនភៀសខ្លួនមួយសែន600ម៉ឺននាក់ដែលនៅពេលបច្ចុប្បន្ននេះបានជាប់គាំងនៅក្នុងប្រទេសអ៊ីតាលីនិងប្រទេសក្រិកទោះជាយ៉ាងណាក៏ដោយលោកមិនបានចានចោលការដាក់ទណ្ឌកម្មប្រទេសនានា ប៉ះសិនបើมันមានការជឿនលឿននៅខែក្រោយនោះទេលោកបាននិយាយទៀតថាគណៈកម្មការប្រហែលចាប់ផ្ដើមនីតិវិធីនោះហើយយើងនឹងពិចារណាអំពីបញ្ហានេះលោកធីមីមែនស៍និយាយបន្តទៀតថាវាជាការមិនត្រឹមត្រូវតតិសោះចំពោះក្រិកនិងអ៊ីតាលីដែលទទួលបន្ទុកជនភៀសខ្លួនយ៉ាងខ្លាំងខណៈឯប្រទេសផ្សេងៗទៀតមិនបានទទួលយកជនភៀសខ្លួនតតិសោះនោះជនភៀសខ្លួនមួយសែន600ម៉ឺននាក់ ត្រូវតាំងទីលំនៅក្នុងបណ្ដាប្រទេសដែលជាសមាជិករបស់សហភាពអឺរ៉ុបនៅខែកញ្ញាក៏ប៉ុន្តែរហូតមកទល់ពេលនេះជនភៀសខ្លួនប្រហែល10,200នាក់បានចាកចេញពីប្រទេសទាំងពីរនៅតំបន់សមុទ្រមីឌីទែរ៉ាណេតែប៉ុណ្ណោះជនជាតិទួរគីប្រហែលពាក់កណ្ដាលមានទស្សនៈអវិជ្ជមានចំពោះសហរដ្ឋអាមេរិកយោងទៅតាមការស្ទង់មតិមួយដែលអង្គការ Gallup Poll ដែលត្រូវបានបង្កើតឡើងដោយក្រុមប្រឹក្សាអភិបាលផ្សាយដែលជាអង្គការគ្រប់គ្រង VOA ជនជាតិទួរគីក៏បានផ្ដល់ពិន្ទុខ្ពស់ដល់សហរដ្ឋអាមេរិកសម្រាប់ឱកាសខាងសិក្សាអប់រំនិងពាណិជ្ជកម្មខ្លាំងជាងការការពារសិទ្ធិមនុស្សឬការខំប្រឹងប្រែងដើម្បីប្រឆាំងនឹងឧក្រិដ្ឋកម្មអន្តរជាតិអ្នកឆ្លើយតបតែ 12.4%គាត់បាននិយាយថាពួកគេគាំទ្រសហរដ្ឋអាមេរិកដែលមានចំនួន 29.7% និយាយថាពួកគេគាំទ្រខ្លះហើយ 33% ទៀតមិនពេញចិត្តសហរដ្ឋអាមេរិក ការស្ទង់មតិនេះធ្វើឡើងកាលពីឆ្នាំទៅក៏ប៉ុន្តែទើបតែចេញផ្សាយជាសាធារណៈកាលពីថ្ងៃពុធម្សិលមិញប៉ុន្មានម៉ោងបន្ទាប់ពីប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបាននិយាយទូរស័ព្ទជាលើកទី1ជាមួយប្រធានាធិបតីតៃយីបអេដូកានៃប្រទេសទួរគីប្រភពខាងប្រធានាធិបតីទួរគីនិយាយថាមេដឹកនាំទាំងពីរបានព្រមព្រៀងធ្វើកិច្ចសហប្រតិបត្តិការនៅក្នុងការប្រយុទ្ធប្រឆាំងពួកជនយំរដ្ឋអ៊ីស្លាមនៅក្នុងប្រទេសស៊ីរ
CIA របស់ សហរដ្ឋ អាមេរិក និង ទៅ បំពេញ ទស្សនកិច្ច នៅ ប្រទេស ទួរគី ក្នុង ពេល ឆាប់ នេះ ពួក រដ្ឋ អំណាច នៅ ក្នុង តំបន់ ភាគ ខាង ជើង នៃ ប្រទេស អាហ្គានីស្ថាន និយាយ ថា ពួក ភេរវជន អ៊ីស្លាម បាន សម្លាប់ បុគ្គលិក ក្នុង ស្រុក របស់ គណៈ កម្មាធិការ កាកបាទ ក្រហម អន្តរជាតិ ICOC យ៉ាង ហោច ណាស់ ក៏ 6 នាក់ ដែរ លោក រេសា ហ្គាហ្វូរី អ្នកនាំ ពាក្យ ខេត្ត ចូចាន បាន ប្រាប់ VOA ថា ការ វាយ ប្រហារ កាល ពី ថ្ងៃ ពុធ បាន កើត មាន ឡើង នៅ ក្នុង ស្រុក គូស្ទីប៉ា ហើយ ពួក ជន សកម្ម ប្រយុទ្ធ ក៏ បាន ចាប់ ខ្លួន បុគ្គលិក របស់ គណៈ កម្មាធិការ កាកបាទ ក្រហម អន្តរជាតិ ICRC 2 នាក់ ផង ដែរ គណៈ កម្មាធិការ កាកបាទ ក្រហម អន្តរជាតិ បាន ប្រាប់ ឲ្យ ដឹង ថា ក្រុម របស់ ខ្លួន រួម មាន អ្នក បើក បរ រថយន្ត 3 នាក់ ហើយ នឹង មន្ត្រី ចុះ មូលដ្ឋាន 5 នាក់ ដែល កំពុង ធ្វើ ដំណើរ ដឹក ជញ្ជូន សម្ភារៈ សម្រាប់ ចិញ្ចឹម សត្វ នៅ ក្នុង តំបន់ ភាគ ខាង ត្បូង ទី ក្រុង ស៊ីវីកាន នៅ ពេល ដែល ពួក គេ រង ការ វាយ ប្រហារ សង្គម ស៊ីវិល នៅ ក្នុង ប្រទេស កម្ពុជា ជំរុញ មិន ឲ្យ មាន ការ ស្ថាបនា ទំនប់ វារី អគ្គិសនី ថ្មី នៅ ប្រទេស ឡាវ គឺ ទំនប់ វារី អគ្គិសនី ប៉ាបេង ពួកគេ លើក ឡើង ថា ការ សាង សង់ នេះ នឹង ធ្វើ ឲ្យ ប៉ះ ពាល់ ផល ត្រី ជីវិត នៅ ក្នុង ទឹក ទន្លេ និង ជីវ ភាព ប្រជា ជន នៅ តាម ដង ទន្លេ លោក សុនរិន រាយ ការ រឿង នេះ ពី រាជ ធានី ភ្នំ ពេញ ដូច ត ទៅ នៅ ក្នុង វេទិកា ស្ដី អំពី ការ ស្នើ សុំ សាង សង់ ទំនប់ វារី អគ្គិសនី ថ្មី របស់ ប្រទេស ឡាវ ឈ្មោះ ប៉ាបេង ដែល ធ្វើ ឡើង នៅ ពេល ខាង មុខ នេះ សង្គម ស៊ីវិល ដែល ធ្វើ ការ លើ ផ្នែក បរិស្ថាន ជំរុញ រដ្ឋាភិបាល កម្ពុជា និង ភាគី ពាក់ព័ន្ធ កុំ ឲ្យ គាំទ្រ ការ ស្ថាបនា ទំនប់ នេះ ពួកគេ លើក ឡើង ថា ការ សាង សង់ ទំនប់ នេះ នឹង ធ្វើ ឲ្យ ប៉ះ ពាល់ ផល ត្រី ជីវិត នៅ ក្នុង ទឹក ទន្លេ និង ជីវ ភាព ប្រជា ជន នៅ តាម ដង ទន្លេ ក្នុង វេទិកា រយៈ ពេល 2 ថ្ងៃ ចាប់ ពី ថ្ងៃ ទី 22 ដល់ ថ្ងៃ ទី 23 ខែ កុម្ភៈ ដែល នឹង ធ្វើ ឡើង នៅ ទីក្រុង លួងប្រាបាង នៃ ប្រទេស ឡាវ
nâng riêp chăm láng đôi cả nạ cam cá tình lê mê cống, nét thuốc ca lợi phần này bà đại thàn, nâng miên ở cá chạy rộng lại cùng nịch, nâng ca bùi bà rõm rộng bọc bụ kế, đẹp tôn nâng tùm nốt về riêng ạ kỳ xin ý bạc bệnh. Khi nông bắt xâm phía chứa môi VOA, nị dụ bà tiệp bắt nây ông ca mình mến rọt thà bị bá sẽ đây bị Campuchia, lộp tắc và nà ra, miên bà xa thà, xong cùng xì với bà đại sát mình ai miên tùm nốt nị tê, đòi xa phòl bà bó thường ngó tờ lơ con nập hiệp tức nâu tình lễ mê con Campuchia. លោកតៃណាវុតអគ្គលេខាធិការនៃគណៈកម្មាធិការជាតិទន្លេមេគង្គមានប្រសាសន៍ថាក្រុមជំនាញកម្ពុជានឹងវាដំឡៃលើទំនប់នេះរហូតដល់ខែឧសភាឆ្នាំ2017តាមការជួបដំណឹងរបស់ប្រទេសឡាវដែលមានរយៈពេល6ខែទោះជាយ៉ាងណាលោកលើកឡើងថាទំនប់នេះស្ថិតនៅឆ្ងាយពីព្រំដែនកម្ពុជាហើយលោកថាកម្ពុជានឹងមិនរងផលប៉ះពាល់ធំដុំនោះទេ ក្រៅនឹងបាទប៉ុន្តែខ្ញុំចង់ជម្រាបថាវាមានដូចនេះណាបើព័ន្ធ 695សិទ្ធិគីឡូម៉ែត្របាទតាមលោកណាវុតមន្ត្រីរដ្ឋាភិបាលតាមស្ថាប័នពាក់ព័ន្ធសរុបចំនួនដល់រូបនឹងចូលរួមវេទិកានេះប៉ុន្តែភាគីកម្ពុជានឹងមិនលើកពីបញ្ហាអ្វីនោះទេក្រុមកិច្ចព្រមព្រៀងទន្លេមេគង្គឆ្នាំ1990រយកាលសប្រាំរដ្ឋាភិបាលដែលជាសមាជិកគណៈកម្មការទន្លេមេគង្គដែលសាងសង់ទំនប់វារីអគ្គិសនីនឹងធ្វើតាមនីតិវិធីរបស់គណៈកម
នេះទ
ទោះជាយ៉ាងណាលោកនាវុធមានប្រសាសន៍ថាក្រុមកិច្ចប្រឹងប្រែងនេះភាគីពាក់ព័ន្ធនៃគណៈកម្មការទន្លេមេគង្គត្រូវមានការសម្របសម្រួលគ្នាមុននឹងមានការសាងសង់ទំនប់វារីអគ្គិសនីអ្នកនាំពាក្យក្រសួងបរិស្ថានលោកសៅសុភីមានប្រសាសន៍ថាជាទូទៅកម្ពុជាត្រូវការការវាតម្លៃផលប៉ះពាល់បរិស្ថានពីប្រទេសឡាវជាមុនសិន ថ្មីថ្មីនេះរដ្ឋាភិបាលកម្ពុជាបានអនុញ្ញាតឲ្យក្រុមហ៊ុនរយ៉ាល់ក្រុបរបស់សិទ្ធិមនៈគឺលោកអង្ញាកិតមេងសិក្សាទៅលើទំនប់វារីអគ្គិសនីចំនួន3ទំនប់វារីអគ្គិសនី2ស្ថិតនៅក្នុងខេត្តស្ទឹងត្រែងនិងទំនប់វារីអគ្គិសនី1ទៀតស្ថិតនៅក្នុងខេត្តក្រចេះលោកណាវុធមានប្រសាសន៍ថារដ្ឋាភិបាលកម្ពុជានឹងពិនិត្យនិងថ្លឹងថ្លែងពីផលប៉ះពាល់នៃទំនប់ទាំងនេះលោកថាកម្ពុជាត្រូវការអគ្គិសនីសម្រាប់ការប
ប្រធានយុគដ្ឋានរដ្ឋបាលជលផលលោកណៅធួមានប្រសាសន៍ថាតាមការសិក្សាទំនប់វារីអគ្គិសនីនៅក្នុងខេត្តស្ទឹងត្រែងអាចប៉ះពាល់ត្រីជាង20%អ្នកស្រីសានសនអាយុ55ឆ្នាំរស់នៅក្បែរទន្លេសេសានក្នុងភូមិភ្លុកនៃស្រុកសេសានខេត្តស្ទឹងត្រែងបានត្អូញត្អែរពីកង្វះត្រីដោយសារការស្ថាបនាទំនប់វារីអគ្គិសនីសេសានពីសំណាញ់ពីហ៊ុនក៏អត់បានដែរនោះមកខ្ញុំទូទួតមួយនឹងប៉ុណ្ណឹងនឹងបានតែ20មកពេលបានមួយថ្ងៃបន់5គីឡូ
ប្រជានេសាទកម្ពុជាជាច្រើនដែលរស់នៅតាមដងទន្លេមេគង្គនិងទន្លេសាបកំពុងត្អូញត្អែរពីការធ្លាក់ចុះផលត្រីដោយសារការសាងសង់ទំនប់វារីអគ្គិសនីនានានៅតាមដងទន្លេមេគង្គនេះរីឯការពិរិទ្ធនីភ្នំពេញខ្ញុំសុនណារិន VOA ថ្ងៃពុធនេះក្រុមប្រឹក្សាធម្មនុញ្ញបានដោះស្រាយពាក្យបណ្ដឹងចំនួន79ក្នុងចំណោមបណ្ដឹង Bandang tiang chit suprambai ni, ban tim ti a lup chmua chun sang sai tha, man mien san chit khmai, praman chia pi pon ne, cheng pi ban chi bach naut. Yang na ko daoi, sa ban kampu ni, man tuan lup chmua na mui cheng pi ban chi bach naut na lao te. Kanya hien sa chita nai VOA, chun sik rei rea ka pi rik ni phnom penh doi to tau. រយៈពេល8ថ្ងៃក្រោយដំណើរការដោះស្រាយពាក្យបណ្ដឹងតេតតងនឹងបញ្ជីឈ្មោះបោះឆ្នោតថ្មីក្រុមប្រឹក្សាធម្មនុញ្ញបានដោះស្រាយពាក្យបណ្ដឹងចំនួន79ក្នុងចំណោមបណ្ដឹងសរុបចំនួន78ដែលស្ថាប័នកម្ពុជានេះទទួលបាននេះបើតាមការបញ្ជាក់ពីក្រុមប្រឹក្សាធម្មនុញ្ញនាថ្ងៃពុធនេះ បណ្ដឹងទាំង79នេះភាគច្រើនគណៈបក្សសង្គ្រោះជាតិបានប្តឹងជំទាស់ទាមទារលុបឈ្មោះអ្នកបោះឆ្នោតចំនួនជាង2000នាក់ចេញពីបញ្ជីបោះឆ្នោតដោយចោទថាអ្នកទាំងនោះមិនមានសញ្ជាតិខ្មែរឬពុំមានលក្ខខណ្ឌគ្រប់គ្រាន់សម្រាប់ការចុះឈ្មោះបោះឆ្នោតជនអន្តរប្រវេសន៍វៀតណាមនៅតែជាបញ្ហារសើបចំពោះការបោះឆ្នោតនិងនយោបាយកម្ពុជាដែលជ្រើសរើសគណៈបក្សជំទាស់តវ៉ាដោយអះអាងថាជនអន្តរប្រវេសន៍វៀតណាមនាំឲ្យលទ្ធផល
ចំនួនជាង1800នាក់ហើយក៏ប៉ុន្តែលោកថាស្ថាប័នកម្ពុជាមួយនេះមិនទាន់សម្រេចលុបឈ្មោះណាមួយចេញពីបញ្ជីបោះឆ្នោតដំបូងនោះទេលោកអត់ឈន់បញ្ជាក់ប្រាប់ VOA ទៀតថាការសម្រេចរបស់កចបនេះពេលកន្លងមកគឺត្រឹមត្រូវតាមផ្លូវច្បាប់ ទីតំណាងការពិនិត្យបញ្ជីឈ្មោះដោយតែគេប្រកាសផ្សាយហ្នឹងអញ្ចឹងក្នុងការពិនិត្យបញ្ជីឈ្មោះទោះថាគេអ្នកចុះឈ្មោះចុះផ្សាយលើអីទីតាមច្បាប់គឺកណាគេចុះផ្សាយលើមេត្រាផ្សាយទៅ6នៅក្នុងឯកសារសញ្ញាបត្រឬក៏លិខិតបញ្ជាក់អត្តសញ្ញាណអញ្ចឹងក្រុមប្រឹក្សាក្រុមនេះគឺផ្សាយលើហ្នឹងដែលយើងឆែកទៅឃើញថារាល់ការបង្កើចុះបោះគឺសុទ្ធតែផ្សាយលើការដែលមានជំនួយចុះមានឯកសារសំខាន់ពីអត្តសញ្ញាណណាស
បញ្ហាចម្រូងចម្រាស់មួយចំពោះការបោះឆ្នោតអាណត្តិមុនៗបញ្ហាទាំងនេះរួមមានការបាត់ឈ្មោះបញ្ជីឈ្មោះប៉ោនិងឈ្មោះស្ទួននិងអ្នកមានសញ្ជាតិដីមានសិទ្ធិបោះឆ្នោតជាដើមអ្នកស្រីមេសុភារីប្រធាននាយកដ្ឋានកិច្ចការបោះឆ្នោតរបស់គណៈបក្សសង្គ្រោះជាតិបង្ហាញការសោកស្ដាយចំពោះការសម្រេចរបស់ក្រុមប្រឹក្សាធម្មនុញ្ញដែលផ្អែកទៅលើអង្គច្បាប់ឬឯកសារបញ្ជាក់សញ្ជាតិតែមួយមុខនោះអ្នកស្រីថាក្រុមប្រឹ
ការប្តឹងសុំឲ្យយកមេត្រានេះយកមកធ្វើការពិចារណាចំពោះការផ្តល់សកលលទ្ធភាពចំពោះចង់ចម្លើយនៅក្នុងបញ្ជីឈ្មោះបោះឆ្នោតតែត្រូវបានរបស់ស្រ័យវិទ្យាតទៅនឹងការចុះឈ្មោះបោះឆ្នោតក្រុមប្រឹក្សាបានបានច្រើនចោលទាំងអស់អ្នកស្រីមេងសុភារីបញ្ជាក់ប្រាប់ VOA ថាគណៈបក្សសង្គ្រោះជាតិក្រុងនឹងបញ្ជូនព័ត៌មាននឹងឈ្មោះដែលគួរឲ្យសង្ស័យទាំងអស់ទៅកាន់ក្រសួងមហាផ្ទៃនិងស្ថាប័នពាក់ព័ន្ធដើម្បីពិនិត្យមើលលើការផ្តល់តាសញ្ញាបានសញ្ជាតិខ្មែរដូច្នេះការមានឈ្មោះក្នុងបញ្ជីបោះឆ្នោតដំបូងនាពេលនេះរបស់ក្រុងចម្លើយដែលអ្នកគណៈបក្សសង្គ្រោះជាតិបានប្តឹងមកថាជាជនជាតិបរទេសនេះក៏មិនមែនមានន័យថាពួកគាត់មានសិទ្ធិបោះឆ្នោតបានរហូតគ្រប់អាណត្តិនោះដែរ រាប់ណាពេលណាមួយនៅពេលដែលមានការរកឃើញថាការប្រកាសឯកសារនេះការផ្ដល់ឯកសារនេះមិនស្របច្បាប់មិនស្របនឹងនីតិវិធីនៃច្បាប់ស្តីពីសិទ្ធិនោះគាត់នឹងមិនអាចបោះឆ្នោតបានទេក្រុមអ្នកខ្លុំមើលការបោះឆ្នោតនៅកម្ពុជាមើលឃើញថាការសម្រេចរបស់ក្រុមប្រឹក្សាធម្មនុញ្ញដែលជាស្ថាប័នកំពូលនេះដោយផ្អែកតែទៅលើឯកសារបញ្ជាក់អត្តសញ្ញាណតែមួយមុខដោយគ្នានឹងកោះជបដែរនោះគាត់ឲ្យភាគីដើមមិនដឹងមិនទាន់អស់ចិត្តចំពោះការ
ហើយថនិកហ្វិចលើកឡើងថាក្រមប្រឹក្សាធម្មនុញ្ញគួរតែធ្វើការដេញដោលសួរតាក់ទងនឹងប្រភពនៃការផ្ដល់អត្តសញ្ញាណប័ណ្ណនោះ ដោយយើងអបានធ្វើកសិកម្មក្រៃឬក៏អបានទៀងទាត់ជាមួយខាងបានដែរចឹងអត់មានបានតែវាត្រឹមត្រូវទេអត្តសញ្ញាណប័ណ្ណប្រភេទណាប្រភេទថ្មីឬក៏ប្រភេទចាស់ចឹងយើងចង់ឲ្យចង់ឃើញក្រុមប្រឹក្សាធម្មនុញ្ញធ្វើការដេញដោលជួររដែលទៅពុកគេចឹងពុកចឹងអត្តសញ្ញាណប័ណ្ណដូចគ្នាដែរលោកកុលបញ្ញានាយកប្រតិបត្តិនៃគណៈកម្មាធិការខំប្រែលបញ្ជាក់ប្រាប់ ទៅនឹងវិបត្តិឆ្នោតក្រុមប្រឹក្សាធម្មនុញ្ញគាត់មានគាត់ដើរតួនាទីដូចតឡាការយើងតាមពិតគាត់ត្រូវមានវិធានការទេពីបានច្បាស់លាស់ណាតែបច្ចុប្បន្ននេះគោជបឬក៏ក្រុមប្រឹក្សាធម្មនុញ្ញគាត់មើលតែគោទៅលើតកដាមានន័យថាឈរទៅលើឯកសារអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរឬឯកសារនេះដែលបញ្ជាក់ថាថាការបញ្ជាក់ហ្នឹងឯកសារហ្នឹងពិតជាអ្នកហ្នឹងពិតជាមានសញ្ជាតិត្រឹមត្រូវទេពិតជាមានអត្តសញ្ញាណត្រឹមត្រូវទេដល
តែមានសតវ៉ាតាក់ទងនឹងច្បាប់សញ្ជាតិទៅកាន់ក្រសួងមហាផ្ទៃឬតុលាការហើយលោកថាបើសិនជាបុគ្គលដែលគេសង្ស័យទាំងនោះត្រូវបានអាជ្ញាធររកឃើញថាទទួលសញ្ជាតិមិនត្រឹមត្រូវមែននោះក៏ច្បាប់នឹងលុបឈ្មោះបុគ្គលទាំងនោះចេញពីបញ្ជីបោះឆ្នោតនៅពេលក៏ច្បាប់ធ្វើបច្ចុប្បន្នភាពបញ្ជីរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំហ៊ានសុជាតា VOAតទៅទៀតនេះលោកចឹងពៅជីននឹងជួនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកពៅជីនអរគុណចិនដាការសិក្សាថ្មីមួយបានប្រាប់ឲ្យដឹងថាសូម្បីតែជាតិកាស្យូមតូចមួយនៅក្នុងសរសៃឈាមក្រហមរបស់អ្នកជំងឺក្មេងៗក៏អាចទោសទាយពីជំងឺគាំងបេះដូងឬការស្លាប់នៅក្នុងចន្លោះពេលជាង10ឆ្នាំបានដែរការសិក្សាថ្មីនេះបានធ្វើឡើងបានប្រាប់ឲ្យដឹងថាវាជាការងាយស្រួលដើម្បីសម្គាល់មើលបញ្ហានេះហើយអាចទៀមទាឲ្យមានចំណាត់ការពីវិជ្ជាមណ្ឌលហើយអ្នកជំងឺត្រូវចាប់ផ្ដើមចំណាត់ការការពារការសិក្សាជំងឺបេះដូងនេះបានធ្វើឡើងនៅមជ្ឈមណ្ឌល4នៅក្នុងសហរដ្ឋអាមេរិកដែលបានពាក់ព័ន្ធនឹងមនុស្សក្មេង 5,000 អ្នកដែលមានអាយុចន្លោះពី18ឆ្នាំទៅ30ឆ្នាំលោកចេសខាជាអ្នកឯកទេសខាងជំងឺបេះដូងនៅមជ្ឈមណ្ឌលវិជ្ជសាស្ត្រនៃសាកលវិទ្យាល័យ Vanderbilt បានដឹកនាំការសិក្សានេះពួកសមាជិកសភានៃប្រទេសសូម៉ាលីបានបោះឆ្នោតជ្រើសរើសប្រធានាធិបតីថ្មីកាលពីថ្ងៃពុធដោយបានជ្រើសរើសអតីតនាយករដ្ឋមន្ត្រីដែលមានសញ្ជាតិ2គឺអាមេរិកនិងសូម៉ាលីលោកម៉ូហាម៉េតអាប់ដុលឡាហ៊ីម៉ូហាម៉េតបានត្រូវប្រកាសជាអ្នកបានទទួលជ័យជំនះបន្ទាប់ពីការបោះឆ្នោតជុំទី2ដោយសភាសូម៉ាលីនៅក្នុងរដ្ឋធានីម៉ូកាឌីសុលោកម៉ូហាម៉ូតបានសារភាពចុះចាញ់បន្ទាប់ពីការរាប់សន្លឹកឆ្នោតរួចហើយវងមនុស្សនៅខាងក្នុងកន្លែងចំណតអាកាសយានអន្តរជាតិមូកាឌីសុបានអបអរសាទរ
ការសហប្រជាជាតិបានអំពាវនាវរកប្រាក់ចំនួន 2,000 ដុល្លារដើម្បីផ្តល់ការជួយឧបត្ថម្ភជួយជីវិតមនុស្សនៅឆ្នាំនេះដល់12លានអ្នកដែលត្រូវការជំនួយជាបន្ទាន់នៅក្នុងប្រទេសយេម៉ែនដែលហេតុហួរដោយសារសង្គ្រាមនេះជាការអំពាវនាវរកជំនួយដ៏ធំបំផុតមួយសម្រាប់ប្រទេសយេម៉ែនចាប់តាំងពីក្រុមចម្រុះដឹកនាំដោយប្រទេសអារ៉ាប៊ីសាអូឌីតបានចាប់ផ្តើមទម្លាក់គ្រាប់បែកនៅក្នុងប្រទេសយេម៉ែនកាលពីឆ្នាំមុន នៅក្នុងការគាំទ្រដ្ឋាភិបាលដែលកំពុងប្រយុទ្ធជាមួយពួកឧទាមហ៊ូទីដែលគាំទ្រដោយប្រទេសអ៊ីរ៉ង់ចំនួនខាងផ្លូវច្បាប់របស់លោកដូណាល់ត្រាំប្រធានាធិបតីសហរដ្ឋអាមេរិកអំពីបញ្ហាបទបញ្ជាប្រធានាធិបតីស្ដីពីជនអន្តោប្រវេសន៍លេចចេញឡើងជាបញ្ហារដ្ឋធម្មនុញ្ញដ៏សំខាន់លើកទី1ចំពោះអំណាចរបស់លោកក្នុងឋានៈជាប្រធានាធិបតីមេបញ្ជាការកម្ពុជាម្នាក់របស់ កងទ័ពសហរដ្ឋអាមេរិកនៅក្នុងប្រទេសអ៊ីរ៉ាក់និយាយថាលោករំពឹងថាកងទ័ពប្រឆាំងភេរវកម្មនឹងដណ្ដើមយកទីក្រុងមូស៊ូលនិងទីក្រុងរ៉ាក់កាពីក្រុមជនសកម្មយុទ្ធរដ្ឋអ៊ីស្លាមវិញនៅក្នុងរយៈពេល 6 ខែបន្ទាប់នេះថ្លែងនៅក្នុងតំបន់ភាគខាងជើងរដ្ឋធានីបាដាកាលពីថ្ងៃពុធលោកអដាមស្នេហ៍ឯកងទ័ពសហរដ្ឋអាមេរិក Stephen Thompson បាននិយាយថាពួកអ្នកប្រយុទ្ធក្រុមរដ្ឋអ៊ីស្លាមនឹងថិតនៅតំបន់ជុំវិញនេះប្រហែល 3-4 ខែទៀតក៏ប៉ុន្តែពួកគេមិនអាចអះអាងថាពួកគេថិតនៅទីនេះបានរហូតទេកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋានខ្មែរ.voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទី